ស្ថានភាពមួយឆ្នាំពីរឆ្នាំចុងក្រោយនេះយើងឃើញសន្តិភាពពិភពលោកហាក់បីដូចជារញ៉េរញ៉ៃយើងប្រើពាក្យចឹងចុះបាទរញ៉េរញ៉ៃបាទអញ្ចឹងណាអ្នកខ្លាំងសង្កត់អ្នកតូចអ្នកធំផ្សេងអ្នកតូចអានឹងដូចសត្វចឹងបាទដូចសត្វចឹងប៉ុន្តែសំណួរថាយើងត្រូវធ្វើម៉េចដើម្បីឲ្យរត់តាមតនស្ថានភាពពិភពលោកបាទយើងមិនអាចនៅនៅតែដដែលដដែលអានឹងយើងអត់អាចដើរតនគេទេបាទដើរតនគេទេចឹងក្នុងនាមជាពពុទ្ធក្នុងនាមជាពលរដ្ឋមួយដែលមានប្រវត្តិដូនតាដូនតារបស់យើងអស្ចារ្យសម្បើមណាស់បាទណាចឹងយើងត្រូវតែខិតខំបាទខិតខំតស៊ូបង្កើននៅការយល់ដឹងបង្កើននៅចំណេះដឹងបាទណាអានឲ្យបានច្រើនតែយើងអានបានច្រើនមានកំណត់ច្រើនហើយបាទប៉ុន្តែធ្វើម៉េចអាកំណត់ហ្នឹងឲ្យឲ្យល្អកុំអានបានច្រើនបែកឆ្វេងអានឹងពិបាកទៅទៀត។